បាទសូមជម្រាបសួរបាទដល់បងប្អូនទាំងអស់គ្នាបាទជាទីនឹងរលឹកបាទថ្ងៃនេះខ្ញុំបានមានវីដេអូថ្មីទៀតហើយដែលនិយាយអំពីអត្ថប្រយោជន៍របស់ដើមម្ជុលពេជ្របាទជាពិសេសជុំវិញបញ្ហាទៅនឹងសត្វខាំបាទសត្វតិចបាទដូចជាខ្ទួយតិចបាទក្អែបខាំក៏ដូចជាពស់ចឹកហ្នឹងហើយដើមម្ជុលពេជ្រនេះគឺអត្ថប្រយោជន៍វាពូកែមែនតែនទៅលើបាទសត្វខាំទាំងអស់នេះបាទសូម្បីតែគ្រូពេទ្យវិទ្យាសាស្ត្រទំនើបបាទក៏គាត់ទទួលស្គាល់ថាបាទដើមម្ជុលពេជ្រនេះគឺមានសារៈប្រយោជន៍ខ្លាំងបំផុតបាទទៅលើពពុះបាទសត្វខាំបាទខ្ទួយតិចនិងពស់ចឹកជាដើមបាទដូច្នេះហើយបានជាខ្ញុំបាទនឹងលើកយកនៅអត្ថប្រយោជន៍ទាំងអស់នេះបាទចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាហើយដើមម្ជុលពេជ្រនេះក៏បានមានអត្ថប្រយោជន៍ច្រើនដែរទៅលើជំងឺផ្សេងទៀតខ្ញុំនឹងរៀបរាប់ពេលបន្តិចទៀតនេះបាទអូខេបាទនេះហើយបាទគឺជាដើមម្ជុលពេជ្របងប្អូនបាទអាចមើលលក្ខណៈទ្រង់ទ្រាយរបស់ដើមនេះវាបាទដែលខ្ញុំបានថតជូនដល់បងប្អូនដើម្បីទស្សនាបាទនេះជារូបរាងលក្ខណៈបាទរបស់ដើមម្ជុលពេជ្របាទជាយូរលង់ណាស់មកហើយដែលបងប្អូនប្រជាជនខ្មែរយើងពុព្វបុរសខ្មែរយើងបាទកំណត់ថាបាទវាជាឱសថព្យាបាលបាទសម្រាប់សត្វតិចបាទសត្វខាំបាទពុះចឹកជាដើមបាទចឹងបងប្អូនទស្សនាកត់សម្គាល់ឲ្យបានច្បាស់នៅទ្រង់ទ្រាយដើមរបស់ដើមម្ជុលពេជ្រនេះហើយបន្តិចទៀតនេះបាទខ្ញុំបាទនឹងលើកយកពីគុណសម្បត្តិដទៃទៀតក៏ដូចជាពិធីក្នុងការព្យាបាលជំងឺចែកជូនដល់បងប្អូនទាំងអស់គ្នាបាទសម្រាប់ការយកមកព្យាបាលបានតកតងទៅនឹងសត្វតិចឬខាំបាទជាពិសេសក្អែបខាំពុះចឹកបាទជាដើមបាទយើងគ្រាន់តែបេះត្រួយខ្ចីរបស់ដើមម្ជុលពេជ្របាទមួយក្តាប់ធំបាទអញ្ចឹងយើងយកមកបុកបាទពូតយកទឹកឲ្យគាត់ពិសាហើយកាកវាគឺយើងបាទមុខបំពោកលើមុខរបួសដែលបង្កដោយសត្វតិចឬខាំបាទយើងឃើញថាធ្វើបែបនេះជួយបំបត្តិការឈឺចាប់ផងនិងជួយបន្សាបជាតិពិសផងលក្ខណៈព្យាបាលទាំងនេះបាទគឺណែនាំបាទសម្រាប់តែបងប្អូនណាដែលនៅឆ្ងាយពីពេទ្យបាទនៅជនបទឆ្ងាយពិបាកក្នុងការរកពេទ្យដូច្នេះបងប្អូនបាទធ្វើតាមពិធីសាស្ត្របាទគ្រូខ្មែរជាងខ្ញុំបាទជួយបំបត្តិអាការៈមួយចំនួនប៉ុន្តែបងប្អូនក៏ខិតខំបាទយកអ្នកដែលត្រូវសត្វខាំពុះចឹកហ្នឹងបាទមកមន្ទីរពេទ្យឲ្យទាន់ពេលវេលាបាទហើយសម្រាប់អ្នកគ្រុនឈាមបាទក៏ដូច្នោះដែរគឺយើងបេះបាទត្រួយខ្ចីរបស់ដើមម្ជុលពេជ្រនេះបាទមកបុកពូតយកទឹកឲ្យគាត់ពិសាជារៀងរាល់ថ្ងៃបាទហើយជំងឺផ្សេងដទៃទៀតមានដូចជាបាទគ្រុនពោះវៀនបន្សាបជាតិពុលថ្លោះគ្រិចបំបត្តិការឈឺចាប់បាទរកស៊ីធ្មេញបាទជំងឺទាំងអស់ហ្នឹងគឺយើងគ្រាន់តែយករុក្ខជាតិទាំងមូលបានមកហាលឲ្យស្ងួតហើយស្ងោររំងាស់បានដើម្បីយកទឹកឲ្យគាត់ពិសាជារៀងរាល់ថ្ងៃបាទយើងកម្រិតប្រើគឺរយៈពេល7ថ្ងៃបាទទាំងអស់នេះគឺជាគុណសម្បត្តិក្នុងការព្យាបាលមួយជំងឺមួយចំនួនរបស់ដើមម្ជុលពេជ្របាទអញ្ចឹងសូមថ្លែងអំណរគុណយ៉ាងខ្លាំងសម្រាប់បងប្អូនទាំងអស់គ្នាក៏បានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទសូមបងប្អូនកុំភ្លេចជួយចុច Subscribe បន្តផងហ្នឹងហើយចំណេះដឹងទាំងនេះគឺគ្រាន់តែជាការដឹងបន្តគ្នាពីចាស់ពីមុនក៏ដូចជាខ្ញុំបានស្រាវជ្រាវក្នុងសៀវភៅឱសថបុរាណខ្មែរបាទជាចុងក្រោយសូមបងប្អូនទាំងអស់គ្នាបាទជៀសផុតពីជំងឺ Covid ទាំងអស់គ្នាបាទសូមគោរពលាទាំងអស់គ្នាបាទ